sôm sva kôm a tên chôn tỏa kênh mà kênh hàng phạm sẵn mặt kê đôi chì phê bệnh bệnh shop sva kôm xa chì thamay chùm mô năng ca lai nhìn dây ám phí sva kâm bong rầm luôn mà tô đại bong mân chạm bạch mình lối cọ mân chạm bạch mình nhẹ thân nìa mân chạm bạch mình trô bằng trăm mân chạm bạch đâm con ai cả xa xin vùng tốc có bong vô mà tô vô thì chì bàn nhưng tự tu ai cả xa bong riêng rồi thằng ngày bây thằng ngày chăn đọt thằng ngày ở tận bong tình ấy ngay nà bong mà đã ai cả xa ngày nâng bây thằng ngày chăn đọt thằng ngày ở tận vì mau phẩm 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 ngày nay miền là bỏ lên cho thay chua bỏ đặc nia chiều mây nâng pro phen mà tô ai mà tô ai kê vốn là nhà bong mà ơi tóc thay mây mà bỏ đặc nia chiều mây nâng pro phen mà tô CB400 CC tiền tiền cho mà pì tiền ôn còn bỏ nữa lên cho thay mây này mày già ôn bong lên mình tên rầm lô ở trời cao lên cả rầm lô mình chạm bạch miền nhẹ tân nia rầm lô mình chạm bạch miền tro mình chạm rầm lô mình chạm bạch đồng con ai cả xa xin bóng tóc mình tha bong chỉ cam mà co rồng chạ cam mà co sầm nong nghe anh nam mai son tệ sọc bọc là cầm hôn kêu bằng liền pali thể hiện tây âm bong thưa ca tam hàng tam khà đạo ok tam sala liền tam mình ti pet tập bia cái đắn bong bàn tao bong bong chỉ nhẹ lụa đồ lụa áo vàng chạp hôi lụa lái lụa tây lụa xanh lụa bị chơi lụa cả ai lụa tam sa tam to tam te tam sẽ giáp te bong bong nơi chả chua chua và tập kê nơi nơi cả lành thời ca admin te nơi nơi chỉ mùi bong ôn mà phe sáng nhiệt rầm lụa kêu bằng phe mà to bàn tao mày ra do mà bong miên ta mà to thôi mới nè mà to tôi mà to thôi mà to thằng mày mà to mà tắc bong bong rầm lụa bàn tao bong do từ chi bàn tao chỉ mùi này hàng dương đã bong mình chập bát trong này lôi xong bay tai mà cạ mà bát mà rồi mà riềng mà xe lôi không ai căn ai cả sa pi mốc xâm rạp bong này ở rosi anh ta sinh nhiên là bàn mũi sập hơi khổ xà mũi bong căn ai cả sa bay mốc xâm rạp bong này thưa ca anh ta sinh nhiên là bàn mũi sập hơi khổ xà mũi trong sập lạc bao phe khai mũi anh trong sập lạc bong cha châu phe anh lịch khắc bên che bạc hai bong cha châu phe rầm lụa đôi đẹp xa ca sầm ngắt rầm lụa đã bong do mà to do từ chi bong chi bàn mặt hai chập bong lôi chưa mũi nâng sờ lại cam bong lúa dùng mê là dạ pe mà cha nam tạo buồn cha nam mà cha nam tạo buồn cha nam ai bong ôn chưa được bong trong do bao màn cha nam của bạn đây à say từ lửa bong rầm lụa đôi đẹp xa ca sầm ngắt chun phúc mai bong ôn đặc nia dân thêm chun bong bồng bảy mốc cho mũi nâng ca tinh mà to cả đói rầm lụa mà to cả đói quay đô mà to cả đói thêm muộn mùi sang bọc lên pre mà sân pi chốt phê sẽ chạm mà cái phá lên mà chốt ô bọc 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 bẹt mà tôi chồng nửa một chút bắn tình nghĩa từ lưu con là phê bà dạp bệnh bệnh nam chanh sơ bá thay cho một bắn bọc bọc chút mà phôn đặc nghĩa tay bà đông ở lưu màn vô ok chân rồi vô ok xong rồi ba nè xong rồi ba nè hôn rồng lụa ọt lưu cọ rồng lụa ọt tình nghĩa ok ở lưu dân thơ ca bọn hàng chiều mùi nồng phê mà tô CB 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 mà ơi lôi cặp lôi cặp ơi mơ phleng sân bằng mơ phleng sân lôi sân bằng bồn mơ sân mơ sân bồn lôi cặp sân lôi cặp lôi CB buồn nổi CC CB buồn nổi tớ tại chỗ sọc thầm mây mà tớ sọc thầm mây mà tớ cả đá bôn mà tớ mà tớ tần nghĩa chung bằng pi chân nằm pi chân nằm bay thêm bồng bầy mốc bồn thêm bồng bầy mốc ớt lôi cọ ớt nhạc tần nghĩa có bóng chi mà tớ bị hàng prạ sầm bạc bàn ớt qua bằng trăm bắt đầm con ai kia xa xin mong tốc có bóng do mà tớ do thì chị bàn bóng chi bàn bạc hai chậm bằng lời kê tần nghĩa chút bóng pi chân nằm bóng ớt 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 màu ơi màu ơi ớt lôi cọ ớt nhạc tần nghĩa chi xì bì bồn ớt bài bóng ớt anh lấy chăm sắp xe lấy nghe chăm sắp xe lấy ngọt bà phôn xe hơi nở xe hơi nở xe anh tích mang bà phôn trên tờ xe mà nè mùi ai phôn bạc nìa rầm lùa bà phôn rầm lùa bàn tờ ok à lấy bóng hai xâm lên ai bạc bạc xong công chân ấy tên tích ấy bây hỏi xâm mai ok bây hỏi vô xâm mai xong bây hỏi vô xâm mai chai bệnh phê ok ok xọc xì à lấy bàn bây hỏi nở chất đầy con bây hỏi nở เราบ้านปีอ่อยหนึ่งจัดไปบ้องปีอ่อยหนึ่งเราไปบ้องส้มมาเลือกมาเรียมได้ดับกระดกส้มกาเซียปีบ้องบ้องต่อขึ้นเนี่ยได้เนื้อขนมไปอยู่มวยนี่แจ้ก็บ้องบ้องบ้องช่วยแกทัวร์กาเซียมาเนี่ยมวยบนนั้นดับไปเพลียงตัดจัดแจ้โอเคไม่กอบสตรีบ้องเมื่อบ้องอัมปูลอะไรดีอัมปูลเพลียงอะไรดีมากอบสตรีบ้องบ้องเพลียงสิงห์เอาแก้มาเอ็มโอ้ยโอ้ยสี่ปีบนหอยนี่เนี่ยนะมาบนบ้านมุนบ้านมุน
សារពីរមុខអត់លើកក៏អត់អ្នកធានាក៏ជិះបានកាន់ឯកសារពីរមុខអ្នករស់ស៊ីអតញ្ញាបានធ្វើឯកសារពីរឲ្យនៅចិត្តឯងបងសុំពីរឲ្យបានទេបានទេពីរឲ្យយកបានទេអូខេឥឡូវសុំលឹងម្រាមដៃ10សុំគ្រប់ការជាពីបងសុំស្ញាមបានទេ
រំលោះអត់លុយកោអូយកប់ស្រីបងប្អូនឥឡូវមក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 ទេចង់និយាយថាអូយថាម៉ូតូនឹងយើងដាក់អត់ដែរបាត់3ថ្ងៃអត់ដែរបាត់3ថ្ងៃបងប្អូនអូយបងបងតាគ្នាដែរមើលឃើញកាឡាយបងស្រឡាញ់ CB400 បងរស់រន់បញ្ញត្តិអត់ទាន់បានដាក់ខ្លួនឯងស្រឡាញ់ពេញបែដូអូយមើលសញ្ញោមអែមស្រឡាញ់ពេញបែដូអូយមើលកុងតើ CB កាហ្វេបងប្អូនស្រឡាញ់តើគ្នាសុំសែសិន200ណាចឹងអីបង200ណាមញ៉េអើសុំមញ៉េទៀតមកអូខេមញ៉េទៀតប្រាប់តម្លៃប្រជាបងមើលអូយបងស្គាល់ហើយអូយអាយ៉ាម៉ៃយ៉ាសានេះចាយសុំលេងខ្លាំងណាលេងខ្នាតធំដាក់ CB400 មក4គ្រឿង4គ្រឿងឥឡូវទៅមកដល់2គ្រឿងតិចទៀត2គ្រឿងទៀតអីយ៉ាកុំតន់អាចទៅណាចាំមើលតែ4គ្រឿងមកណាអូខេរំលោះអត់លុយកក់រំលោះអត់ញាក់ធានាមិនថាបងធ្វើការហងចាក់ធ្វើការសំណងញាក់អនាម័យសន្តិសុខបុគ្គលិកក្រុមគ្រូបង្រៀនពលិទ្ធិផ្អឹមបងបានទាំងអស់បងធ្វើការរត់ធ្វើការឯកជនធ្វើការជាមន្ត្រីឆ្កាយកជីបានដូចគ្នាជីបានមួយខែចាំបងលុយបងអ្នកលក់ចាប់ហួយអ្នកលក់អបានតាមសាតាមតូបតាមផ្ទះតាមសញ្ញាជួលផ្ទះគេនៅជួលតូបគេលក់បងបានទាំងអស់បងប្អូនបងមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9តាមសមត្ថភាពបងបងអូខេអត់ទេ200ហើយ200អូខេ1 2 2 Let's go អូខេយ៉ាវ អូយ CB400 CB400 វ៉ាវអរគុណអរគុណមើលរូបរាងរ៉េដឺអូខេចូលមកចូលមកបងអូយវ៉ាវកប់ស្រីបងប្អូនมันស្អាតมันក្លីបมันไฮโซมันទាន់សម័យមុនណាខ្ញុំថើបបិទសើចអូខេស្រឡាញ់ពេញបែដងបងប្អូនអ្នកមើលកុំព្យូទ័រអរឲ្យមើលឲ្យគាត់មើលកុំព្យូទ័រអូយកប់ស្រីអូយមើលពងសម័យមួយហើយមើលអស់មើលទាំងអស់មួយខែបំប៉ែជើង90ជើងបងប្អូនអូខេមួយខែបំប៉ែ70ដុល្លារជើង90ដុល្លារជើងបងប្អូនបានសៀនហើយបងសៀនហើយបងប្អូនអ្នកមកតសៀនសៀនបងប្អូនសៀនហើយបងប្អូនអ្នកអូយកប់ស្រីកប់ស្រីនេះជួយនឹងហាងប្រាក់សម្បត្តិតតែម្ដងបងមិនចាំបាច់ចំណាយលុយកក់បងមិនចាំបាច់មានអ្នកតានាបងប្អូនអូហូយឥឡូវរៃដោប្រលប់សិនខ្លាចឆ្លងខ្លាចឆ្លងជាមួយនឹងម៉ៃចាយណាចាអូខេអូហូយអូនស្រែនេះខិតទៅក្រោយតិចជាមួយនឹង CB400 បងប្អូនតាគ្នាបងអាចយកម៉ូតូ CB400 យកទៅជីបានបងជីបានមួយខែចាំបងលុយបងមួយខែប៉ែជាង90ជាងបងប្អូនតាគ្នាអូហូយស្លាប់កប់ស្រីហូនចាមើលឲ្យបងប្អូនអត់មានកន្លែងណាទោះសុំបីមិនតិចអូហូយកប់ស្រីបងប្អូន CB400 មានខ្មៅមានប្រផេះបងប្អូនណាចាកុំតជាមួយនឹងចង្កៀង LED អូខេបងហៅជាមួយនឹងចង្កៀងក៏ដូចជាភ្លើងសញ្ញោបើកមកបងប្អូនបើកមកអូយកប់ស្រីមួយខែបង80ដុល្លារជាង90ដុល្លារជាងមានតម្លៃ2000ជាងរហូតដល់3000បងមានតម្លៃ2000ស្ដៅរហូតដល់3000បងសំឡាញ់ចិត្តរំលោះអត់លុយកក់រំលោះអត់អ្នកធានាក៏បងយកទៅជីបានរំលោះមិនចាំបាច់មានទ្រព្យមិនចាំបាច់តម្កល់ឯកសារសិនបងទុកក៏បងយកម៉ូតូយកទៅជីបានបងប្អូនអូយកប់ស្រីជាមួយនៅហាងប្រាក់សម្បត្តិតតែម្ដងរំលោះអត់លុយកក់រំលោះអត់អ្នកធានារំលោះអត់ទ្រព្យចាំក៏បងយកទៅជីបានស្អាតណាស់បងហើយអូយធ្វើការហងចាក់ក៏ជីបានដែរបងធ្វើការហងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខបុគ្គលិកក្រុមគ្រូបង្រៀនបលិទ្ធិទៀតអូយកប់ស្រីបងប្អូនអត់ត្រូវការលុយក៏អត់ត្រូវការអ្នកធានាបងជិះ CB400 បានគ្រប់ប្រភេទម៉ូតូដែលមាននៅក្នុងហាងប្រាក់សម្បត្តិតតែម្ដងបងស្រឡាញ់មួយញាបងមកយកមួយនឹងអូខេរ៉ៃដឺមួយសុំម្នាក់កាន់ឡាយមួយអូយកប់ស្រីបងប្អូនឆ្ងល់កន្លែងណាឆាតចូលពេកឆ្ងល់កន្លែងណាបងខសួរតាមរយៈលេខទូរស័ព្ទអត់ចាំបាច់ចំណាយលុយក៏បងយកម៉ូតូយកទៅជិះបានជាមួយនឹងហាងប្រាក់សម្បត្តិតតែម្ដងមួយទៀតអូយមកគ្រឿងទៀតបងប្អូនស្រស់ស្អាតកប់ស្រីបងជួបមួយនៅប្រភេទម៉ូតូ CB400 កាហ្វេណា CB400 រំលោះក្នុងមួយខែត្រឹមតែ80ដុល្លារជាង90ដុល្លារជាងតែប៉ុណ្ណោះបងយក CB យកទៅជិះជីកបានមួយខែចាំបងលុយបងយក CB យកទៅប្រើប្រាស់បានមួយខែចាំបងលុយគេបងប្អូនតាគ្នារំលោះអត់លុយកក់រំលោះអត់ញាក់ធានារំលោះអត់ទ្រព្យបញ្ចាំក៏បងយកម៉ូតូយកទៅជិះបានក៏បងយកម៉ូតូយកទៅប្រើប្រាស់បានអូហូយបងប្អូនតាគ្នាស្រស់ស្អាតខ្លាំងមែនទែនបងនេះស្រស់ស្អាតខ្លាំងមែនទែនជាមួយនៅហាងប្រាក់សម្បត្តិបងសម្រាប់ចិត្តបងមួយខែ8មួយខែ9បើខេតណាខ្លះយកបានភ្នំពេញខេតកដាលកំពង់ចាមកំពង់ស្ពឺសៀមរាបអ្នកលឿងកោះរះកោះធំព្រែកតមែកព្រែកភ្នៅបងយកបានថ្ងៃស្អែកថ្ងៃត្នេងអាទឹកខានស្អែកថ្ងៃច័ន្ទបងត្នេងថ្ងៃណាមកដាក់ថ្ងៃហ្នឹងទៅទូឯកសារបងពីម៉ោង7ព្រឹកដល់ម៉ោង7យប់ចាធ្វើការហងចាក់ធ្វើការសំណងយកបានទាំងអស់បងធ្វើការតូចធ្វើការធំជិះបានទាំងអស់មានបងសម្លាញ់អេសិតនៅខាងនេះបងប្អូនដល់គ្នាអូយកប់ស្រីកប់ស្រីខ្លាំងមែនទេបងប្អូនអាសង់សូន20បងមួយខែ80ដុល្លារអត់អែមមានទេអត់អែមមានតើបងប្អូនតាគ្នាចុចសៀមម្នាក់មួយបងអូខេសូមអាយ៉ាជួយកាន់បដានេះបដា
តោះឥឡូវឲ្យ rider ម្នាក់ទៀតគាត់កាន់ជាមួយនឹង CB400 អូហូយកប់ស្រីអូខេកប់ស្រីបងប្អូនអូហូយចាបងចង់បានមួយណាបងឆ្លាញ់មួយណាបងមកយកមួយនឹងឆ្លាញ់ម៉ូតូតូចបងមកយកម៉ូតូតូចបងឆ្លាញ់ម៉ូតូធំមកយកម៉ូតូធំឆ្លាញ់ថ្មីមកយកថ្មីឆ្លាញ់ម៉ូតូមកយកម៉ូតូរំលោះអត់លុយកក់រំលោះអត់ញាក់ធានារំលោះអត់ទ្រព្យបញ្ចាំក៏យកម៉ូតូយកទៅជីបានអូហូយអូហូយមកទាំងគូមកទាំងគូឥឡូវមកយាយកាន់មកជិះនេះមកជិះណាអូខេអត់អីណាអូខេអូខេបងលើបងប្អូនទៀតអូខេបងអូនសុំលើកមករៀបដៃ10សុំក៏រកសុំការជាពីបងបងតាគ្នារំលោះគ្រប់ប្រភេទម៉ូតូជាមួយនឹងហាងប្រាក់សម្បត្តិបងបាច់បាច់ចំណាយលុយហើយអូខេតោះបើសញ្ញោក៏ដូចជាបើកភ្លើងចាំចែប្រាប់ថាប្រឆេះចាំអូនប្រឆេះអូខេមិនខាត់មកមុខតិចមកមើលអត់ឃើញចំមួយថ្ងៃអត់ព្រមអត់ព្រមអូយមកហើយមកហើយមកយ៉ាបានហើយបានហើយបងអូខេកប់ស្រីអូហូ CB400 CB400 មកកាប់បងសុំជួយបងប្អូនអូហូលោជុំបងក្នុងមួយខែបង80-90ដុល្លារ90ដុល្លារ90ដុល្លារអូខេមានចងល់កន្លែងណាខមមិនសួរឆាចូលភេកខតាមរយៈសាប់កប់ស្រីអូហូយអូយឥឡូវបងហៅសំនៀងទាំងពីរតែម្ដងណា1 2 3 3 3អូខេលក់ជូនបងមើលអូយ5នៅចិត្តឯងបងសូមមែនទៀត50អូ50ទៀតម្នាក់ម្ដាយមួយជើងមកអូខេអូយមួយខែបង80ដុល្លារ90ដុល្លារបងបានម៉ូតូធំយន់ទៅជីម៉ូតូដៃកលិបអ្នកគេមិនស្រឡាញ់បងបងជាបរោះបរោះចង់បំពេញក្តីសម័យរបស់ខ្លួនឯងចង់ជីម៉ូតូធំដូចគេចាប៉ុន្តែបងអត់មានថាវិការគ្រប់គ្រាន់ឬຕົកលុយប្រវត្តិរកស៊ីបងមហាប្រាក់សម្បត្តិអត់ចាំបាច់មានលុយកក់អីទី200ដូចគ្នាអត់ចាំបាច់មានលុយកក់ក៏បងជីម៉ូតូបានដែរដាក់ចូលស្ទុក4គ្រឿងឥឡូវមក2សិនមក2សិនជួយបងមើលលងាចដាក់ទាំង4ឲ្យបងមើល400មានបងសិន900សិន1000សិន300សិន800មានទាំងអស់ចាមានទាំងអស់ឲ្យតែពាក្យថាម៉ូតូម៉ូតូដែលបងឆ្លាញ់យល់ទេបងចាដល់ប្អូនមកនេះឲ្យតែពាក្យថាម៉ូតូបងគុណភាពអូហើយលោកគុណភាពជួយបងជាធំលោកគុណភាពជួយបងជាធំប្អូនមកឡាយនេះឡាយភ្ជាប់ជាមួយនឹងកិត្តិយសនៃម្ចាស់ហាងប្រាក់សម្បត្តិ
មកឡាយជួយបងចេញមកជួយបងមិនមែនឡាយលាក់មុខណាឡាយបងចេញមកជួយបងមានប៉ិតទៅហ៊ាននិយាយជួយបងចាមកឡាយបោករួមជាមួយនឹងកេតយុនៃម្ចាស់ហាងប្រាក់សម្បត្តិមកតែម្ដងចាលុយរបស់បានប្អូនកេតយុហត់បានប៉ុន្តែខ្ញុំមកនេះមកឡាយជាប់ជាមួយនឹងកេតយុដើម្បីឲ្យអតិថិជនគ្រប់គ្នាមានទំនុកចិត្ត500នៅ500ទៅជីមកអូជីមកហ៎ឆន់ឆៃឆន់ឆៃមកបាន500វាមិនជីអូគេអុយមិនម៉ែមិនយ៉ាមិនម៉ាចាឥឡូវគិតថាចៃធ្វើបានទេស្គាល់ចៃបាច់អត់ឥឡូវស្គាល់ចៃបាច់អត់យ៉ាងហើយណាក្នុងនោះក៏មាន5អ្នកស្គាល់ខ្ញុំដែរថាយេស្គាល់5អ្នកបានទេស្គាល់5អ្នកបានទេ500អ្នកមកដល់20អ្នកបានទេអូយអត់ទេ500អ្នកសុំមក300អ្នក300អ្នក300អ្នកអូខេអូខេស្គាល់ហាងប្រាក់សម្បត្តិនៅស្គាល់នៅបងស្គាល់ហាងប្រាក់សម្បត្តិតិចថាស្គាល់ហាងប្រាក់សម្បត្តិបងបើបងមិនតស្គាល់មានន័យថាម៉េចបងមិនតមកអូខេមកស្គាល់តអ្នកគ្នាបានម៉ូតូជីអូខេឥឡូវមកយ៉ាសុំមកបាយចាយមួយអូខេបាទ1 2 3 Let's go អូខេជិះមកជីទៅដល់តែតានីបងជឿរយយកហាងប្រាក់សម្បត្តិជាជំរើសទី1ឬក៏ជំរើសចុងក្រោយមិនឲ្យបងខកបំណងខាតពេលវេលាសក់3តែ1វិនាទីអូអត់ឲ្យខកបំណងឲ្យចំណាយពេល10នាទីមកដាក់ឯកសារថ្ងៃស្អែកជួបគ្នាបានទេថ្ងៃស្អែកសុំជួបបានទេថ្ងៃស្អែកសុំមកញ៉ាំកាហ្វេនៅហាងប្រាក់សម្បត្តិបានទេអូខេថ្ងៃស្អែកមកដាក់ឯកសារមក free កាហ្វេទាំងអស់អាយ៉ាអូខេមកកាន់ទៅសុំមួយនឹងបានទេអត់ទេបានទេអត់ទេអូខេអត់ទេចាយចង់បើកអតិជនអរគុណទេបាទអតិជនបាយបងចាអីអាឡាតេជុំបាទគ្នាខ្ញុំមាន challenge អូខេអតិជនដែលបាន10ពាននៅក្នុង5ប្រាក់សម្បត្តិថ្ងៃស្អែកខ្ញុំ free កាហ្វេជូនបងអីយ៉ាអត់ទាន់បានតោកដៅជក់កដៅធ្លាក់កដៅ free កាហ្វេអីយ៉ាអូខេបោះទុនមែនតើណាណាបោះទុនខ្លាំងហើយបោះទុនខ្លាំងហើយណាអេចាយទៅលុយវៃដែរតាអូលុយវៃដែរលុយទាំងម៉ូតូលុយទាំងកាហ្វេលុយទាំងគុណភាពអូខេចង់រំលោះឡានក៏មានដែរបងណាមានអស់រំលោះឡានរំលោះម៉ូតូមានទាំងអស់បងណាអេពេជ្របោះខ្ញុំមានបងអូខេឥឡូវមកបងណាអូខេអេតុកតិចតិចមក CB400 តម្លៃហ្មងបង CB400 2000ជាងបងអូខេ2000ជាងក៏មាន3000ជាងក៏មានតាមម៉ូតូបងតាមចំនួនឆ្នាំអូខេអូខេរំលោះអត់ត្រូវការលុយកោអូហូយបាក់ឆ្កែជាមួយនឹងប្រភេទម៉ូតូ CB ប្រភេទថ្មីមួយនេះទៅអត់ទាន់500ផងមកយ៉ាកុហកចាយអត់ទាន់500ផងមកយ៉ាកុហកហ្នឹងអរសុំលើកម្រាមដៃ10គ្រប់សុំការឈៀពីបងបងតាគ្នាបងឈៀឲ្យបងម្នាក់មួយបងសម្លាញ់ថ្ងៃស្អែកជួបគ្នានៅហាងអូតបានឯគ្រប់ប្រភេទម៉ូតូអាសាំងសូន20បងមួយខែ80ដុល្លារសាំងសូន19បងមួយខែ70ដុល្លារស្គប់ពី020បង8ស្គប់ពី21បង9ឥឡូវចៃ9មានស្នាប់ចិត្តឥឡូវចៃចុះបើកប្រូម៉ូសិនខេតអមជួបបងប្អូនអូខេអូខេទៅខាងក្រោយណាដែរ CB ផ្កាខ្មៅតិចអូខេអូខេមកមក CB ផ្កាខ្មៅមកសិនមកមកមកចៃមកមកចៃមានទាំងអស់ខ្មៅប្រផែបងប្អូនអូយកូនសេរីមកអែបឆែបន្តិចមកអែបឆែអូខេអូយកូនកាត់ព្រះវាកូនកាត់ព្រះវាបងរៃដល់មកព្រះវាអូខេរៃដល់មកព្រះវាប្រឡងជាប់ដាក់ CV 3ខែបងដាក់ CV 3ខែធ្វើការនៅហាងប្រាក់សម្បត្តិសតផ្ទះមួយឡាន2អូខេតែថាមានលុយអីចង់អត់ទេសតផ្ទះឲ្យឡាស់នេះប្រពន្ធទេប្រពន្ធក៏សតដែរសត3តែសារអីជិះម៉ូតូធំអូយរំលោះអត់លុយកក់រំលោះអត់អ្នកធានារំលោះអត់លុយកក់រំលោះអត់អ្នកបងមកបំពេញក្តីសម័យជាមួយហាងប្រាក់សម្បត្តិបើសិនជាបងចង់បានម៉ូតូធំជិះម៉ូតូធំមិនត្រឹមតែសុវត្ថិភាពទេកាលីបហៃសូคลาสสิกតងសម័យអូខេហើយបង្ហាញពីភាពខ្លាំងចុះផ្លាលេងទៀតហើយភាក់ក្តីធៀបកុំផ្លាលេងទៀតហើយម៉ូតូចេញទៀតហើយអូយអាជាស្រ័យអូយតាស៊ីបីប្រខ្មៅស៊ីបីប្រខ្មៅបងមកខែ89 89ខ្ញុំអត់ជឿថាបងប្អូនសុំលុយអត់បានទេទុកពេលរបស់មកហក់មួយខែអូយទុកពេលរបស់បងប្អូនមួយខែចង់យកលុយមកបងហើយបង CB 400 CB 400ដាក់អស់ដាក់អស់បងឃើញការឡាយមកអត់តាន់មកអត់តាន់ប្រយ័ត្នរុះរត់អត់ដូចម្សិលមិញអីយ៉ាអូខេ80ដុល្លារ90ដុល្លារមកយ៉ាខ្ញុំសួរតបងវិញហ៊ាននេះបងបងសិនជាបងមិនតាន់ហ៊ានមិនតាន់ហ៊ានមកសាក់សិនមកសាក់សិនមកបងហ៊ានបងបានបងសាក់បងបានសម័យនេះតតែយើងឆ្លៀតទៅបានម៉ូតូ
ូសម័យនេះបងប្អូនតើតែយើងឆ្លៀតពីមុនបងកាន់លុយមក2000ដុល្លារសឹងថាទិញម៉ូតូម្បានហងថាលុយបងប៉ុន្តែសម័យនេះបងកាន់តែកដាស់ឯកសារពីស្លាកអត្តញ្ញាណបានធ្វើគូសាបងយកម៉ូតូយកជិះបានហេតុអីបងបងមិនជឿបាក់ខ្ញុំមានហេតុផលជូនបងគ្រប់គ្រាន់អូខេឥឡូវខ្ញុំបើកហេតុផលខ្ញុំជូនបងស្ដាប់ថាលុយបងយើងបង្កើតសេវាកម្មបងរំលោះម៉ូតូដើម្បីអតិថិជនដែលគាត់មិនមានលុយទិញម៉ូតូចេញទៀតហើយកាប់ទៀតហើយកាប់ទៀតហើយអូខេមកយកមកបងសេវាអមយ៉ាព្យាយាម reply comment អត់ទេជុំយើងចាបើយើងបង្កើតសេវាកម្មបងរំលោះសម្រាប់អ្នកអត់មានលុយទិញនឹងហើយបងគាត់ຕົករួយប្រវល់ហោស៊ីបើសិនជាមានលុយគេឲ្យបងមក TikTok ហើយចាបើសិនជាបងប្អូនមានលុយហេតុអីយកបង្កើតសេវាកម្មបងរំលោះបងប្អូនអត់លុយទិញនឹងហើយបានយកបង្កើតសេវាកម្មបងរំលោះអត់អីខុសទេអត់អីខុសយើងមានហេតុផលឲ្យបងបងជឿជាក់នៅជឿជាក់ហើយអត់ទាន់ជឿជាក់មកសាកសិនអត់ទៀមទេបងជឿបងមើលការឡាយ10ដង20ដង30ដងមើលអត់10ដង20ដង30ដងអត់ស្មើនឹងបងមកសាកម្ដងហេម៉ូតូយើងមានពន្ធតែបងមានពន្ធមានការគ្រីស្រុកច្បាប់ត្រឹមត្រូវទាំងអស់ហ៊ានតាតាសូមច្បាប់ជូនបងតាគុណភាពជូនបងជី5ឆ្នាំ6ឆ្នាំចង់លោកវិញសល់លុយបងតដែលគាត់ចង់សួរថាអេសិចបងមកខែ100ឡា100ឡាឥឡូវចង់មើលអេសិចហ៎អត់ទេឥឡូវចង់មើលអេសិចហ៎សៀសិនមិនវិយូឥឡូវ400ឥឡូវប្រហែលឲ្យមើលអេសិចមិនសមបងប្អូនអូខេរាប់1 2 3បញ្ឆេះជាមួយនឹង CB400 ឲ្យបងមើល1 2 2យ៉ាហេទៅវិញវាត្រូវបងបីតតាអើបងតោះមួយខែបង80ដុល្លារ90ដុល្លារយក CB400 យកទៅជិះជីបានមួយខែចាំបងលុយតានីជូនបង2ឆ្នាំ2ឆ្នាំឥឡូវសឹងធ្វើការប្រមូលសិនមួយទៀតមកយ៉ាមកតោឲ្យបងឥឡូវចេះដាក់អស់ដៃហ្មងណាអូខេខេតអឹមញ៉ៃដល់គេមកយកហើយអូណាគេយកអីយ៉ាដាក់ភីជួមមកយ៉ាចៃអត់ដឹងអូចាប់ប្រាប់អូមកយ៉ាលេខការសម្ងាត់មានគេមកយកអត់ទេចាប់ប្រោយតោះអឡាយធ្វើការបង្ហាញជាមួយនៅប្រទេសម៉ូតូអត់ទេណាគេមកមុនបានមុនអត់អត់លេសស៊ីសណូគេអត់លេសស៊ីសណូគេណាគេមកមុនបានមុនខេចាំ CB400 មានបងមានបងសម្លាញ់ជុំមានតាគូមានតាគូអូយខេធីអឹមខេធីអឹមខេធីអឹមឌុកសិនឌុកសិនអូខេមិនណែឌុកច្រឹកទេណាអូខេឌុកសិនបងស្គាល់ខេធីអឹមមកខេធីអឹមមកល្បីណាចេះ2ឆ្នាំ3ឆ្នាំក៏នៅតែមិនសាំមិនសាប់នៅតែក្លីបហៃសូទាំងសម័យ classic អូយចាំលេទៀតចាំលេអ្ហ៎អាយ៉ាចៃលុយទៀតដល់លេតាមអូនអូយលេអញយកយកមួយប្តីលេអងឡាអញនិយាយមិនបញ្ចេញຕົកមកកអាយ៉ាអាយ៉ាមកយ៉ាជឿហ៎អាឡងមកយ៉ាចាំលេអត់ចាំមកយ៉ាមួយចៃអូខេអមួយពីបីបញ្ចេញសលេងឲ្យបងស្ដាប់ខេធីអឹម400វិញមកសៀមម្នាក់មួយមកបងសៀមម្នាក់មួយមកបងសម្លាញ់ដាក់តូនច្រើនណាណាមកទៀតមួយមួយអូខេ $1,850 $1,850បងមួយខែ60ដុល្លារមួយថ្ងៃ8,000មួយថ្ងៃ8,000មួយខែ60ដុល្លារ60ដុល្លារអត់ត្រូវការលុយកក់អត់ត្រូវការអ្នកគណនីអត់ត្រូវការទ្រព្យបញ្ចាំមិនចាំបាច់ទៅកក់ឯកសារស៊ីបន្ទុកជិះម៉ូតូខេតអមឌុកបានជិះបានមួយខែចាំបងលុយវា1,850 3020មួយខែ80ដុល្លារអត់30 20មួយខែ80ដុល្លារអូខេមួយពីរបីបញ្ចាំបាក់ក្លែងបាក់ក្លែងម៉ូតូគេហងម៉ូតូយើងផងអូខេបាក់ក្លែងម៉ូតូគេហងថាស្រួយប៉ុណ្ណាស្រួយបងចាំបងប្អូនតាគ្នាដែលគាត់កំពុងតែឈុំបានខេធីអឹមយកទៅជីអូខេមកហាងប្រាក់សវត្តងៃស្អែកគ្រប់ស្វាគមន៍បង1,750មកខែ60ដុល្លារឈុំស្អែកងាត់តិនអីយ៉ាអូ my god ចង់ចាញ់អង់គ្លេស Today is the day ហុកសំឡាក់ក្នុងខែអូខេហុកសំឡាក់ក្នុងខែថ្ងៃ3000ឥឡូវសឹក300សឹក300ម៉ានវយូមន់ចែម៉ានវយូ374 300 3អ្នកទៀត400ឥឡូវ3អ្នកទៀតបានទេអូខេអូខេសុំសឹក300ចូលឲ្យលឿនតិចបងប្អូនបងប្អូនអូខេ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 សឹក300សឹក300មន់ចែសឹក300ហ្នឹងអូយជុំសឹក300មន់ចាយវិញម៉ៃយ៉ាចៃសុបុលហ្នឹងមន់ឯគេបងចៃសុបុលហ្នឹងផោះដាក់ជីមន់កកអាយើមួយខែបង8 9 100តាមសមត្ថភាពពូទោបងសុំភ្លើងសុំភ្លើងមួយសិនបងក៏ឃើញមុខឲ្យខ្ញុំនិយាយមែនមិនបាច់អូនម៉េចវាបញ្ជាក់ដោយពិសេសគេអីគេគេជាគេភាពខ្លាហានភាពខ្លាហានអ្នកជិះម៉ូតូធំគឺបងអាញ់ពីភាពខ្លាហានអូខេស្អីស្អីបងគេថាបងវល់ចង្កានមិនជុំបងដាក់មកនេះ
ឲ្យបងវល100ជុំឲ្យគេមើលបានណែធ្វើបានព្រោះគាត់ទៅបានស្រីក៏ជិះបានអូខេផោះជិះម៉ូតូធំបានស្រីជិះម៉ូតូធំក៏បានជិះបានដូចគ្នាបងបាច់ថា125កម្លាំង600កម្លាំង1000ពេជ្រតែ shop ជិះឲ្យបងបានទាំងអស់គេធ្វើបានខ្ញុំក៏ធ្វើបានស្គាល់មកដាក់ពេជ្រអត់ធ្វើឲ្យល្អតែធ្វើឲ្យល្អបងផោះចេញពីបែរដងចេញពីហាងប្រាក់សំបានអូខេនេះខ្ញុំមកឡាយនេះឡាយដល់ជាប់ជាមួយនឹង500ទេអូខេ500 view ទេបានមកវិញបានហើយតាមមានរយៈពេលមួយឆ្នាំ14ឆ្នាំរំលោះមានមួយឆ្នាំ14ឆ្នាំឥឡូវ500វិញបានស្អីពេចអីអើកូនច្រើនណាគេស្គាល់ស្អីពេចមើលអូហៀរ៉ាត់ប្លែកហៀរ៉ាត់ប្លែកអូអ្នកនៅចិត្តតែបងណាមិនគាត់ស្គាល់ស្មាគេស្គាល់ដែរហៀរ៉ាត់ហ្នឹងគាត់នៅចិត្តតែបងបងបងតាគាត់នៅយុវ3បង24បងប្អូនបកើតបងប្អូនចដោមួយបកើតអូខេសាក់300សាក់300យើងជួបបងអូនយើងចាប់រំចរចាប់រំចរណាបងតែមិនជឿមិនតន់ដល់គូមិនតន់ដល់គូគេឬក៏គូយើងឥឡូវកំពុងតែចាំកំឡោះណាមកញ៉ាយកូនកំមុំមួយនេះលើកឲ្យហ្មងអូខេតើគាត់បាត់ច្រើនទេមួយខែ90ដុល្លារអូខេតើគាត់បាត់យកច្រើនទេមួយខែ90ដុល្លារសាក់300ឲ្យសុំបង្ហាញលក្ខណៈពិសេសរបស់ខ្លួនអូខេនេះជីមកផ្លូវស្អាតឯងជីមកផ្លូវស្អាតឯងបញ្ជាក់នេះភាពភក្តីភាពអូភក្តីភាពមិនប្រពន្ធប្រពន្ធប្តីប្តីចង់បានម៉ូតូធំថាឯងទៅដល់ជាខ្លាចមានស្រីអាឥឡូវមកមកមកហាងប្រាក់សម្បត្តិបញ្ជាក់ពិភពក្តីភាពមានតអូនមួយទេអីយ៉ាមានតអូនមួយអូនចាឲ្យបងជិះម៉ូតូធំទៅបងមានតអូនមួយទេអូខេបងមានពី3បងទុកសិនអីគេស្រីនៅពេលក្រោយអូខេណាប៉ាមួយខែមិនអែសិចបង80ដុល្លារ90ដុល្លារក្នុងខែអូខេបងតាមសមត្ថភាពបងអូខេមានរយៈពេលមួយឆ្នាំ14ឆ្នាំ4ឆ្នាំអេតិចបងស្រីស្រីលឿនចង់អត់ឲ្យប្តីទិញជិះម៉ូតូធំអត់ទេណាអត់ទេបងពេញក្តីសម័យរបស់បងផងអូខេគាត់ធ្វើការហត់គាត់ដកស៊ីហត់ទេឲ្យគាត់ជិះម៉ូតូធំផងយើងនឹងស៊ីនម៉ែបងស៊ីនទាំងអស់ម៉ូតូបងស៊ីនទាំងអស់ធានាជួយបងទាំងអស់ស៊ីនពីក្បាលដល់ចុងជើងនិយាយពីម៉ូតូស៊ីនពីមុខដល់ក្រោយមួយខែ8មួយខែ9តាមសមត្ថភាពរបស់ឥឡូវបើឆេះជាមួយនឹងសម្លេងអូអាម៉េចម៉េចអូនម៉េចអានេះក្បួយបាក់ទៀនយើងអាឡាអានអូខេឥឡូវមកចង់បានមែនចង់បានមកយកមកយកមកបងអូយមកមកអូយទៅបាយបងតោះអីនិយាយវិញថាស្អាតទៅស្អាតអូខេឥឡូវសុំឲ្យបញ្ចេញកលក្ខណៈពិសេសសលេងមួយមើលអូខេបងតោះចាំឥឡូវឲ្យមើលសលេងមួយមើលដើររោមកដាច់ហ្គាក៏មិនចេញសលេងបាយមើលសិនឯងឥឡូវសុំបញ្ជាក់មកយ៉ាបញ្ជាក់ជូនអតីតជនតិចបើសិនជាអតីតជនគ្រប់គ្នាមកហាងប្រសមត្ថឃើញម៉ូតូពោះម៉ាស៊ីនហើយម៉ាស៊ីនក្រមេស៊ីគ្រឿងឃើញម៉ូតូជន់ម៉ូតូករ៉េម៉ូតូសិង្ហបុរីឲ្យយកទៅទាំងអស់ខ្ញុំឲ្យកាន់ឯកសារទៅទាំងវិញហើយយកម៉ូតូដែលខ្ញុំមានថាពោះម៉ាស៊ីនហើយម៉ាស៊ីនហ្នឹងយកទៅហងយកទៅហងអត់យកលុយទេយកទៅលុយអេតចឹងឯងក៏បានដែរអូខេរួចឲ្យខ្ញុំអត់មានលុយផងខ្លាចឯងនឹងឲ្យអេអូយភ្លើងសុំលុយមកអែមអូយ80ដុល្លារ90ដុល្លារ300អ្នកណាមិនស្រឡាញ់ឲ្យម៉ណេះថើបមកសើតអូខេអូខេចង់មើលអីទៀតបងប្អូនចង់មើលអែសិនចង់មើលទេបងប្អូនចង់មើលទេបងប្អូនខ្សែសុំតែ100ឯកសារបងអូ100ឯកសារបានហើយខ្ញុំធ្វើបញ្ជីអូខេអូខេអែសិនអែសិនអែសិនមកហើយបងឆ្ងល់ខ្លៃណាខ្ញុំមិនសួរបន្ថែមចូលចូលលុយម៉ែមកបកខាច់អែសិនបងប្អូនតោអែសិនបងស្រីបោះសយោបងប្អូនមើលអែមឥឡូវហៅមកអីទៀតអេអាសំទៅយកបាត់សិនបាននិយាយកើតព្រោះអីខ្លាចវារ៉ែចាខ្លាចវារ៉ែដល់សោះតែយើងប្រឆេះបដាយាយបដាខ្លាចវារ៉ែអញ្ចឹងបងប្អូនប្រាក់ស្ដាប់អញ្ចឹងតើយើងប្រលត់សិនអែសិន3000ជាមួយខែបង8ជាង9ជាងតាមសមត្ថភាពបងចាអែសិន07 07ម៉ូតូក្រដាសពុនមិនតន់ប្រើស្រុកខ្មែរម៉ូតូក្លាក់មកពីកងណាណាគេជាម្ចាស់ក្រនក្រមុំមួយនេះអូតួឯងណាតួឯងណារាជនីសម្ភ័ងមានមួយហ្នឹងឯងតើគេចូលមើលអូគេបងស្មាតតញ៉ែអេសិចបងប្អូនចូលមើលហើយហើយហើយបងមានមួយហ្នឹងឯងតើគេចូលមើលហើយបងមួយខែ100ដុល្លារ100ដុល្លារយើងថ្លៃទីគេបងមួយខែ100ដុល្លារថ្លៃជាងគេហេតុអីអាហ្នឹង5000ជាងឯងដឹងតានាបង2ឆ្នាំថែម8មុខតានាជួបបង2ឆ្នាំបងប៉ាន់បបោជួបបងមួយទៀតបង់ប៉ាន់បបោចេញសេវាថ្លៃធូបប៉ាន់បបោឲ្យបងអូខេចង់មើលអីទៅម៉េចយ៉ារីផ្លៃខមមិនមកបងយើងជីបអីបងជីបអីគេជ
ឈីបាច់ lemon ឈីបាច់សូនប្រហែល0 8បំពេញបំណងអូខេ let's go តោះអនុញ្ញាតដល់ទៅអូនសម្លាញ់អាច S 07មានបងមានទាំងអស់បងដោយម៉ូតូធំយើងមានអស់មានទាំងអស់50 60 50សម្រាប់ពីបងមកហើយរយៈពេល1ឆ្នាំ14ឆ្នាំធ្វើការអង្ចាក់ធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប្រិយបងជាទាហាន PM បងជិះបានទាំងអស់ពីហាងប្រាក់សម្បត្តិផ្ទាល់តែម្ដងចែអត់ប្រកាន់ការងារអត់ប្រកាន់មុខរបស់បងទេមិនថាបងធ្វើការអីរកស៊ីអីបងបងរំលោភបានទាំងអស់ហើយបងយកម៉ូតូពីហាងប្រាក់សម្បត្តិយកទៅជិះបងជិះបានមួយខែចាំបងលុយចាអត់ជឿបងមកសាក់សឹងគ្រប់យ៉ាងគឺយើងអត់ទៀងទីឲ្យពុកម៉ែបងប្អូនទាំងគ្នាជឿយើងទេចាអត់ទៀងទីឲ្យបងប្អូនជឿយើងតែចង់ឲ្យបងមកសាក់មកសាក់មកសួរមកមើលជាក់ស្ដែងមកសួរព័ត៌មានមកសួរមកមើលអំពីគុណភាពម៉ូតូចូលមកដល់ជិះសិនបច្ចេកសិនសាក់សិនម៉ូតូមានគុណភាពចាំបងសម្រាប់ចាត់ដាក់ពីបងរំលោភចាឥឡូវសូមបញ្ជាក់សេវាកម្មបងរំលោភយើងមាន3លក្ខខណ្ឌ3លក្ខខណ្ឌមកយ៉ាលក្ខខណ្ឌទី1លក្ខខណ្ឌទី1អត់លុយកក់អត់អ្នកធានាបងចាំ2ថ្ងៃបានម៉ូតូពីថ្ងៃមួយយប់ហ្នឹងលក្ខខណ្ឌទី2បងមានលុយកក់200 300ដាក់ប្រាក់បានថ្ងៃដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3បងមានលុយ500 600ដាក់ព្រាមយកព្រាមហ្មងចូលនិយាយច្រើនហើយយកទៅផ្ទះហ្មងបងជាម្ចាស់កម្មសិទ្ធិម៉ូតូចាតាំងពីថ្ងៃដំបូងបងខ្លាចជាម្ចាស់កម្មសិទ្ធិម៉ូតូតាំងពីថ្ងៃដំបូងដែលបងយកម៉ូតូចេញពីហាងប្រាក់សម្បត្តិយកទៅជិះដោយបងមិនចាំបាច់ចំណាយលុយសូម្បីតែមកកាក់មកបាត់100រៀលផ្សេងទីតាំងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិស្លាកយីហោហាងប្រាក់សម្បត្តិជាមួយនឹងទីតាំងហាងគឺទល់មុខសាលាសង្កាត់បងផលិតនៅលើបណ្ដោយផ្លូវភ្លោះសាអូរស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125បងប្អូនអូខេជីបអិចមានបងសម្លាញ់អូខេអូនដើរតរជីបអិចអូនអែសិតទីងជារយសតតាក់តងតាមយ៉ាងលេខទូរស័ព្ទបងតទួបានតម្លៃពិសេសអត់មានលុយក៏អត់មានអ្នកធានាក៏យកម៉ូតូយកជីបានដែរអូនសូវកាមួយមកโอเคជីបាច់សូន20បងប្អូនឥឡូវបងដើរជួបបងមើលតែម្ដងអែសិតទីងដាច់មកខលតាមយ៉ាងលើសំពូនបងគ្នានេះចាខេតណាខ្លះយកបានភ្នំពេញខេតកដាលកំពង់ចាមកំពង់ស្ពឺសៀមរាបអ្នកលឿងកោះរះកោះធំព្រែកតមាក់ព្រែកភ្នៅបងយកបានចាជាមួយនឹងប្រភេទម៉ូតូជីបអិចដេម៉ុន150ឆ្នាំសូន20អត្តប្រយោជន៍របស់វាច្រើនមែនតែនចាមានអំពូល LED មានភ្លើងសំឡួយកងតដោបាន3ពណ៌តួវាពីលើដកក្រាញ់ដួលទៅអត់មានស្រងអត់មានកប៉ិតជាពិសេសមានកន្លែងសាកថ្មទូរស័ព្ទជាមួយនឹងជីបអិចបងប្អូនចា CB បងមកខែ8ជាង9ជាងតាមសមត្ថភាពរបស់បងមកនេះចា COS មានបងសម្លាញ់ CS មានបងសម្លាញ់ណាឆាប់ទៅហេចាអូឥឡូវយើងកំពុងតែទឹកជាមួយនឹងចាអំស្លាស់នេះចេញទៅដែរបងអំស្លាស់នេះកំពុងតែចេញឥឡូវអតិជនយើងកំពុងតែកំផ្លាក់លេងពួកតគ្នានេះចាអញ្ចឹងមិនថាបងចង់បានម៉ូតូមួយណាចង់បានម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេងម៉ូតូចកស់លេងបងយកទៅជីបានទាំងអស់បងចាអែសិតអូខេអែសិតនៅខាងមុខបងប្អូនអែសិតនៅខាងមុខអូនបើកសោហើយបើកសញ្ញាទាំងអស់ចាអូយគប់សេរីខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូយ៉ាងថាអែសិតនេះចាបងបងរំលោះក្នុងមួយខែត្រឹមតែ100ដុល្លារជាងតែបងប្អូនចារំលោះក្នុងមួយខែ100ដុល្លារជាងជាមួយនឹងប្រភេទម៉ូតូយ៉ាងមហាអែសិតចា CB400 នៅខាងនេះបងប្អូនគប់សេរីខ្លាំងមែនតើអូហូយ CB400 មកណា CB400រំលួអត់លុយកក់រំលួអត់អ្នកធានារំលួអត់ទ្រព្យបញ្ចាំរំលួមិនចាំបាច់តម្កល់ឯកសារស៊ីមកទុកក៏បងយកម៉ូតូយកទៅជីបានក៏បងយកម៉ូតូយកទៅប្រើប្រាស់បាន 100% ចា CB400 បងមួយខែ8ជាង9ជាងកាវ៉ានិនចា X2 អត់មានទេបងចា X2 តម្លៃវាតម្លៃវា 20,000 ជាងហ៎បង X2 ចា X2 20,000 ជាងបងចាបើបងចង់បានធ្វើការកម្មងមកនេះចា CB400 CB400 នៅខាងនេះបងសម្លាញ់ណារំលួក្នុងមួយខែត្រឹមតែ8ជាង9ជាងអូហូយកប់សេរី P ស្អិចមានបងអូខេយក P ស្អិច020ចូលចាឆ្ងល់កន្លែងណាតលាក់ជាកាបូនហ្វូម 600cc បងនៅខាងនេះនេះ 600cc គឺជាមួយនឹងប្រភេទម៉ូតូអូអែសិចតែម្ដងបង CB កាហមតម្លៃប្រហែលCB កំហំមកបងមួយខែ8ជាង9ជាងបងប្អូនអ្នកគ្នាណា CB កំហំនេះ CB 150 CB 150តម្លៃវា3000បងមួយខែ80ដុល្លារជាង90ដុល្លារជាងនេះ CB 600នៅខាងនេះបងប្អូនចាគឺស្រស់ស្អាតខ្លាំងមែនទែនជាមួយនឹងហាងប្រាក់សម្បត្តិតតែម្ដងគឺមានគ្រប់ប្រភេទម៉ូតូជូនបងជ្រើសរើសបងឆ្លាញ់មួយណាបងមួយយកមួយនឹងអូនណាអូនបើកសោទាំងអស់ហើយបើកសញ្ញោទាំងអស់ចា C
CB400 បងមួយខែ100ជើងមួយណាអានេះសិត300សិត300បងមួយខែត្រឹមតែ8ជើង9ជើងតែប៉ុណ្ណោះវូនបងឆ្លាញ់ម៉ូតូមួយណាទៀតបងឆ្លាញ់ម៉ូតូតូចបងមកយកម៉ូតូតូចបងឆ្លាញ់ម៉ូតូធំបងមកយកម៉ូតូធំឆ្លាញ់ថ្មីបងមកយកថ្មីឆ្លាញ់មកទឹកមកយកមកទឹករំលោះដោយរក្សាការសម្ងាត់រំលោះដែលបងមិនចាំបាច់ចំណាយលុយក៏បងយកម៉ូតូពីហាងប្រាក់សម្បត្តិយកទៅជីបានបងជីបានមួយខែចាំយកលុយមកបងឲ្យគេបងប្អូនទាំងគ្នាអូយស្រស់ស្អាតខ្លាំងមែនតើបងប្អូនទាំងគ្នាណាចា P S X P S X 020បងមួយខែអស់100ជាងបងប្អូនអូយកប់ស្រីខ្លាំងមែនតើបងប្អូនទាំងគ្នាចាចង់បានមួយណាបងមកយកមួយនឹងចង់បានម៉ូតូតូចបងមកយកម៉ូតូតូចចង់បានម៉ូតូធំបងមកយកម៉ូតូធំចង់បានម៉ូតូថ្មីមកយកថ្មីចង់បានមកទឹកមកយកមកទឹក Winner អូនអត់មានទេបងមានតែអមេឃីងបងសម្លាញ់ណា Winner អត់មានទេអូនមានតែអមេឃីងសិត300នៅខាងនេះបងប្អូនសិត300បងមួយខែត្រឹមតែ8ជាង9ជាងតែប៉ុណ្ណោះបងសម្លាញ់ចិត្តចាគឺសិតតែម៉ូតូអូកាលីបហៃសូតួនសម័យ Classic ពេញនិយមមកបងចាកប់ស្រីរីរីបងប្អូនអរគ្នាអូហូយចាចង់បានមួយណា CB 150តម្លៃវា3000មកណាតម្លៃវា3000បងមួយខែត្រឹមតែ8ជាង9ជាងតែប៉ុណ្ណោះអូហូយកប់ខ្លាំងមែនតើបងប្អូនអរគ្នា CB 400ក៏កប់ដែរនេះខ្មៅសុបនៅនេះអូហូយស្រស់ស្អាតខ្លាំងមែនតើបងប្អូនអរគ្នាណាស្រស់ស្អាតខ្លាំងមែនតើជាមួយនឹងម៉ូតូហាងប្រាក់សម្បត្តិតតែម្ដងចាបងយកម៉ូតូយកជីកជីកបានមួយខែចាំបងលុយបងយកទៅប្រើប្រាស់បានមួយខែចាំបងលុយអត់ត្រូវការលុយពីបងសុំបីតែមកកាក់100មករៀលមកបាតមកសេនេះបងប្អូនចាក៏បងយកពីហាងប្រាក់សម្បត្តិយកទៅជីកបានដែរបងប្អូនតាគ្នាណាអូយមិនថាបងជាកម្មកររោងចក្រមិនថាបងជាកម្មករសំណង់មិនថាបងជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនជីពលិជាតាហ៊ាន PM បងធ្វើការរដ្ឋធ្វើការឯកជនធ្វើការជាមន្ត្រីរាជការបងយកទៅជីបានទាំងអស់ជាមួយអ្នកហាងយើងដល់បងមិនចាប់បាត់ចំណាយលុយសំបីតែមកកាក់មកបាត់100មរៀលមកសេទេបងប្អូនដល់គ្នាចាចង់មើលអីទៀតបងតម្លាក់ជាខមមិនចង់មើលអីទៀតបងតម្លាក់ជាសំណួរនៅក្នុងការឡាយមួយនេះបងប្អូនធ្វើការបង្ហាញជូនបងតែម្ដងបងសំឡាញ់ចិត្តណាចាCB 400តម្លៃវា CB 400តម្លៃវា2000ជាង3000ជាងបងសម្លាញ់ចិត្តរំលោះដោយមិនត្រូវការលុយកក់រំលោះដោយមិនត្រូវការអ្នកធានារំលោះដោយមិនត្រូវការទ្រព្យបញ្ចាំមិនចាំបាច់តម្កល់ឯកសារស៊ីមកទុកក៏បងយកម៉ូតូយកទៅជីបាន CB 600នៅខាងនេះបងសម្លាញ់ណាចាអញ្ចឹងថ្ងៃស្អែកថ្ងៃធានាបងមិនឯកសារជាមួយនៅហាងប្រាក់សម្បត្តិបងមកយកម៉ូតូយកទៅជីគ្រប់ប្រភេទម៉ូតូតែម្ដងមកណាចាចាឆ្ងល់កន្លែងណាតលាក់ជាខមមិនឆ្ងល់កន្លែងណាបងតលាក់ជាសំនួរសួរមកបានមកណាអិចអែមានបងអិចអែ2505ម៉ូតូកង់ទឿម៉ូតូក្រដាស់ពុនតលាក់មកពីកង់កណ្ដាលមានបងអូខេចាំអញ្ញែបសិនបងនេះបងនេះជាមួយនឹងប្រភេទម៉ូតូអិចអែ2505ម៉ូតូកង់ទឿម៉ូតូក្រដាស់ពុនតលាក់មកពីកង់កណ្ដាលអត់តន់ប្រើនៅស្រុកខ្មែររមូលមួយខែ100ដុល្លារសេវាកម្មបងរមូលដែរមិនត្រូវការប្រាក់កក់មិនត្រូវការអ្នកធានាយ៉ាងមហាអេសិចមានស្នាប់ចិត្តមានស្នែអូននេះអេសិចបងមក4ឆ្នាំបងមកខែម៉ានអូនកាត់ឯកសារមកដាក់សិនមកបងគឺសិក្សាទៅប្រាក់ចំណូលបងជាក់ស្ដែងជាមួយនឹងប្រភេទម៉ូតូអេសិចរមូលមួយខែ100ដុល្លារមានរយៈពេល1ឆ្នាំ14ឆ្នាំធ្វើការរោងចក្រធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉ូលីសបងជាធានា PM រួមរស់បានតអស់បងធ្វើការតាមហាងតាមការ៉ាអូខេតាមសាលារៀនតាមមន្ទីរពេទ្យតាមបៀកកណ្ដឹងតាមក្លឹបតន្ត្រីរួមរស់បានតអស់បងអេសិតតម្លៃ15000ដុល្លារជាងបង5000ដុល្លារជាងតែប៉ុណ្ណោះសម្រាប់បងប្អូនដែលគាត់ចង់បានអេសិតអូខេបងអាចមកដាក់ពាក្យបងរួមរស់បានកាន់ឯកសារពីរមុខមករកស៊ីអត្តញ្ញត្តិបានសភៅកសាកាន់3មុខមកធ្វើការអត្តញ្ញត្តិបានមួយសភៅកសាមួយចង់សិលាបើពាក្យឯមួយអេសិតហៅម៉ាច់500ដុល្លារបង5500ដុល្លាររំលោះមិនត្រូវការប្រកករំលោះមិនត្រូវការអ្នកធានាដុក2507ឈៀងប្រែកមានបងចាដុក250ដុក200ដុក309ឈៀងប្រែកឈៀង1ឈៀងប្រែកមានទាំងអស់ជូនបងរំលោះដែរមិនត្រូវការប្រកករំលោះដែរមិនត្រូវការអ្នកធានានៅតាមខេត្តយកបានអត់ភ្នំពេញខេត្តកណ្ដាលបងកំពង់ចាមកំពង់ស្ពឺអ្នកលឿងកោះរះកោះធំព្រែកតាមព្រែកភ្នៅរំលោះបានដុកនេះបងនេះខេតឌីអឹមដុកសេរី014តម្លៃវា1750ដុល្លារបងធានាគុណភាពជូនបងរយៈពេល2ឆ្នាំថែមមួកជូនបងមួយសាំង10លីត្រប្រេងម៉ាស៊ីន2ជុំភេសជ្ជៈមួយកែផ្លាកលេខមួយជុំនិងឧបករណ៍បំពាក់ម៉ូតូចំនួន
ឈុតមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូចង្កោះលេខបងអាចដាក់ពាក្យបងរំលោភបានទាំងអស់បងមិនត្រូវការលុយកក់មិនត្រូវការអ្នកធានាពីបងទេមិនថាបងជាកម្មករសំណងបងជាកម្មកររោងចក្របងជាគ្រូបង្រៀនបងជាប៉ូលីសបងជាទាហានពេអឹមរំលោភបានទាំងអស់បងដូចពីឲ្យហាមមានមានស្នៃអូនអត់មានសភៅកោសាបងបានអត់អូនអូខេអត់បញ្ហាអត់មានសភៅកោសាបងយកអតញ្ញាតបានសបត់កណើតអតសញ្ញាបានសបត់កណើតយកបានជាមួយនឹងប្រភេទម៉ូតូ CB400 កម្លាំង 600RR ម៉ូតូក្រាស់ពុនតម្លាក់មកពីកងកណើអត់តន់ប្រើនៅស្រុកខ្មែររំលោះមួយខែ100ដុល្លាររំលោះមិនត្រូវការប្រាក់កក់រំលោះមិនត្រូវការអ្នកធានាសេវាកម្មបងរំលោះយើងមាន3លក្ខខណ្ឌលក្ខខណ្ឌទី1បងអត់លុយកក់បងអត់អ្នកធានាបងរងចាំ2ទៅ3ថ្ងៃលក្ខខណ្ឌទី2បងមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារដាក់ឯកសារព្រឹកមិនថ្ងៃដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3បងគ្រាន់តែមានលុយចូលរួមចាប់ពី600ដុល្លារឡើងទៅលើបងដាក់ឯកសារភ្លាមមកបានម៉ូតូយកជិះភ្លាមអូយស្រស់ស្អាតខ្លាំងមែនតើបងលុយកប់លូអូយហើយនេះគឺជាសកម្មភាពដែលតេជនក៏បានមកដកម៉ូតូក៏ដូចជាមកដាក់ពាក្យពីសេវាកម្មបងរំលោះហើយខាងនេះមានចាញ់ជាមួយនឹងប្រភេទម៉ូតូ P6019 ជូនអតេជនទៀតឲ្យបងចា P6019 ចាញ់ទៅទៀតឲ្យបងស្រីសំណប់ចិត្តមកចាប់ពីដងបងឃើញចាក់ស្ដាយនៅក្នុងកាឡាយបងស្រីបងប្រុសតគ្នាមានអតេជនពេញណានហាងអតេជនឲ្យគាត់មកដកម៉ូតូក៏ដូចជាមកដាក់ពាក្យពីសេវាកម្មបងរំលោះ CBR កម្លាំង 600RR តៃម៉ានអូខេបងនេះជាមួយនឹងប្រភេទម៉ូតូ Honda CBR កម្លាំង 600RR ម៉ូតូក្តាប៉ុនតម្លាក់មកពីកងកណ្ដើអត់តន់ប្រើនៅស្រុកខ្មែរទនីគុណភាពជូនបងរយៈពេល2ឆ្នាំ Free ផ្លែជូនបងផ្លាតលេខម៉ូតូកាក់គ្រីម៉ូតូគេដាក់ឈ្មោះបងមកសិនបងខ្លាចជាម្ចាស់កម្មសិទ្ធិម៉ូតូតាំងពីថ្ងៃដំបូងដល់បងយកម៉ូតូចេញពីហាងប្រាក់សម្បត្តិអ្វីកាន់តែពិសេសបងយកម៉ូតូយកជិះបានមួយខែចាំយកលុយមកបងឲ្យគេអ្វីដែលបងកាន់តែមានទំនុកចិត្តផ្លាតលេខម៉ូតូកាក់គ្រីម៉ូតូដាក់ឈ្មោះបងមកសិនអឺជាងឡានបងរំលោះ ASX អូខេអត់បញ្ហាបងជាងឡានជាងម៉ូតូជាងទូរស័ព្ទជាងម៉ាស៊ីនអចាក់ជាងទូទោរំលោះបានទាំងអស់បងកាន់ឯកសារមកដាក់បងយកម៉ូតូជិះបានសិន800បងមួយខែ100ឡាក្រាស់ថ្លៃវា6000ជាងឆាតចូលភ័យធ្វើការកំងអូខេចាជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ុគីសិត300នៅក្នុងស្តុកបើសិនជាបងចង់បានជាមួយនឹងប្រភេទម៉ូតូសិត800ឆាតចូលភ័យធ្វើការកំងថ្លៃវា6000រៀលជាងអូខេបងស្រីស្នប់ចិត្តបងប្រុសស្នប់ចិត្តមកចាប់ពីដងចាបងចង់បានម៉ូតូណាយកទៅជិះចង់បានម៉ូតូណាយកទៅប្រើប្រាស់បងអញមកដាក់ពាក្យបងរំលោះបានជាមួយនឹងប្រភេទម៉ូតូ CB Series 018មាន3000នៅក្នុងស្តុកមានពណ៌ក្រហមមានពណ៌ខ្មៅមានពណ៌ផេះរំលោះមួយខែ85ដុល្លាររំលោះដែរមិនត្រូវការប្រាក់កក់រំលោះដែរមិនត្រូវការអ្នកធានាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូចកលេខដាក់ពាក្យបងរំលោះបានទាំងអស់សិន800បងមួយខែ100ដុល្លារជើងចង់បានមករੂរងកាន់ឯកសារម្ដងបងជាមួយនឹងប្រភេទម៉ូតូការអអជាស្រ័យប៉ុណ្ណឹងជាមួយនឹងប្រភេទម៉ូតូ KTMRC គឺជាប្រភេទម៉ូតូ KTM ក្រុមហ៊ុនចំធានាគុណភាពជូនបងរយៈពេល2ឆ្នាំថែមជូនបង8មុខបុកបានបបោជូនបងមួយទៀតມັນចាំបាច់ចំណាយលុយសោះក៏បងយកម៉ូតូ KTM នេះយកទៅជិះបានជិះបានមួយខែចាំយកលុយឲ្យបងគេអ្នកលក់នំរ៉ូទីអូខេស្នាប់ចិត្តចូលបានបងលក់តាំងអំពើលក់ផ្លែឈើចាលក់តាមតូបលក់តាមផ្ទះលក់តាមស្រាប់លក់អីវ៉ាន់ចាប់ហួយចារំលក់បានទាំងអស់បងរំលក់ដែលមិនប្រកាន់ការងារបងមិនប្រកាន់មុខរបស់បងទេបងស្រីបងប្រុសស្នាប់ចិត្តអិចអែមានអិចអែតម្លៃវា3ខែ40ស្នើបងស្រីបងប្រុស CB400 តម្លៃម៉ាត់អូខេមានស្នាយអូនេះ Honda CB កម្លាំង 430cc បងស្រីបងប្រុសស្នាប់ចិត្តមកចាប់បដងរំលោះមិនត្រូវការប្រកករំលោះមិនត្រូវការអ្នកធានារំលោះមិនត្រូវការទ្រព្យបញ្ចាំមិនចាប់បាច់អង្គឯកសារស៊ីម៉ង់ទុកក៏យកមកទៅជីវ៉ាន់អើយអោហៅម៉ាច់អិចអែអិចអែមានបងចាបងកាន់ឯកសារម្នាក់មក CB400CB400 តម្លៃប៉ុន្មានអូខេស្នប់ចិត្តមកចាប់រងឆាតចូលពេកតាក់តងតាមរយៈលេខទូរស័ព្ទតទួលបានតម្លៃពិសេសរំលោះមួយខែ80ឡាជាមួយនឹងប្រភេទម៉ូតូ CB400 អយ ASX how much ចានេះបងស្នប់ចិត្តបងប្រុសស្នប់ចិត្តចាជាមួយនឹងប្រភេទម៉ូតូ ASX បងស្រីបងប្រុសម៉ូតូក្តាស់ពុនធ្លាក់មកពីកងកណ្ដើតម្លៃមកពីស្រុកគេអត់តន់ប្រើនៅស្រុកខ្មែររំលោះមួយខែ100ដុល្លារសមាគមបងរវល់យើងមានរយៈពេល1ឆ្នាំ14ឆ្នាំហើយមិនប្រកាន់ការងារបងមិនប្រកាន់មុខរបស់បងទេឲ្យតែបងមានប្រាក់ចំណូល150ដុល្លារក្នុងមួយខែបងអាចដាក់ពាក្យបងរំលោះបានទាំងអស់ចង់បានរੂរន់កណ្ដាលឯកសារដាក់ស្រឡាញ់ណាស់បងអូខេអរគុណដូចគ្នាបងចាអរគុណដូចគ្នាបងស្រឡាញ់បងដូចគ្នាបងរੂរន់កាន់ឯកសារមកដាក់បងយកម៉ូតូយកជីបាន
CO3 ឲ្យ9 CO3 ឲ្យ9ម៉ូតូហុយគេដាក់បងចាបងកាន់ឯកសារមកមកជាមួយនឹងប្រភេទម៉ូតូយ៉ាវមហា R15 បងស្រីបងប្រុសស្នាប់ចិត្តមកចាប់ឯងយ៉ាវមហា R15 សេរី018ម៉ូតូកែរៀងតម្លាក់មកពីកង់កណ្ដើរំលោះខែ90ឡានមានយ៉ាប់ពេលមួយឆ្នាំ14ឆ្នាំបងបាន6ខែបងមានសិតបងផ្ដាច់រាប់ពេលដែលបងផ្ដាច់ទៅជួបការប្រាក់បងធ្វើការសំណងធ្វើការអង្ចាក់អ្នកបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជប់លេខបងជាទាហានទៅអំរំលោះបាទអស់ KTM KTM បងចង់បានម៉ូតូឲ្យគេបងមាន KTM ឌុកមាន KTM RC មានកម្លាំង2ឲ្យកម្លាំង2អាហាកម្លាំង3ឲ្យកៅចង់បានមួយណាមួយយកមួយនឹងមានស្នាយអូនជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអំស្លាសេរី018អូខេចង់និយាយថាម៉ូតូអំស្លាបងដាក់អស់ដាក់អស់អូរំលួងមួយខែត្រឹមតែ70ដុល្លារមួយខែ280,000យកម៉ូតូអំស្លាយកជីជីបានមួយខែចាំយកលុយឲ្យបងគេ P309 ចាញ់នៅខាងមុខបងគឺគេយកឲ្យបងឃើញអត់ចា P309 គឺបងប្រហែលពេលឲ្យលឿនហ្នឹងគឺគាត់យកឲ្យបងចាចង់ស្វាគមន៍បងដែរគាត់ចង់បាន P019ក៏បងមានដែរបងម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់ដៃម៉ូតូជកលៃរួមលក់បានទាំងអស់ Airset កន្លែងបាន5,000ដុល្លារជាងបងចា5,000ដុល្លារជាងនេះប្រភេទម៉ូតូ Airset មានម៉ូតូកាហ្វេអត់នេះបងស្នាប់ចិត្តមានស្នាយអូនចាជាមួយនឹងប្រភេទម៉ូតូ CB កាហ្វេម៉ូតូថ្មីម៉ូតូមកទឹកមានទាំងអស់ជូនបងតែម្ដងបងម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូឆ្កលេខរុំលក់បានទាំងអស់រុំលក់ដែរមិនត្រូវការប្រាក់កក់រុំលក់ដែរមិនត្រូវការអ្នកធានា CB កាហ្វេមានបងចា CB កាហ្វេមានមកណាចង់បានម៉ូតូមួយណាបងមកយកមួយហ្នឹងមិនថាម៉ូតូថ្មីមិនថាម៉ូតូមកទឹកអូនមានទាំងអស់ជូនបងសេវាកម្មបងរនួចាអត់បង្ខំឲ្យបងត្រូវបងច្រើនច្រើននេះបងមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100ទៅតាមសមត្ថភាពរបស់បងម៉ូតូកាហ្វេមានបងមកចង់បានកម្លាំងម៉ានក៏មានដែរកម្លាំង250កម្លាំង400មានទាំងអស់បងឡាយមែនជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង 250cc ម៉ូតូកដាក់ពន្ធតែមកពីកង់កណ្ដាលរំលោះមកខែ70ដុល្លារបង JPEG Diamond រំលោះមកខែ70ដុល្លារដូចគ្នាអូខេម៉ូតូមួយជួរហ្នឹងនិយាយទៅ70ដុល្លារទាំងអស់4គ្រឿងហ្នឹង70ដុល្លារទាំងអស់បងចាបងចង់បានមួយណាមកយកមួយហ្នឹងបងកាន់ឯកសារ2មុខសម្រាប់បងណារ៉ូស៊ីអត្តញ្ញត្តិប័ណ្ណសភៅកសាកាន់3មុខបងធ្វើការអត្តញ្ញត្តិប័ណ្ណសភៅកសាចង់សិលាបបៀកហែសួស្តីបងស្រីសួស្តីស្នាប់ចិត្តមកចាប់ដងចង់បងរំលោះម៉ូតូឲ្យគេដែរបងស្អែកថ្ងៃទឹកបងសម្រាប់ពីការងារបងកាន់ឯកសារមកដាក់បង CB150 ចា XR250 MT020 ម៉ូតូតូចម៉ូតូធំបងមានទាំងអស់ជូនបងមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូចង្កោះលេខបងអាចដាក់ពាក្យបងរំលោះបានទាំងអស់ដោយគ្រាន់តែភ្ជាប់ឯកសារ2មុខសម្រាប់បងអ្នករ៉ូស៊ីអត្តញ្ញត្តិប័ណ្ណសភៅកសាបងភ្ជាប់3មុខសម្រាប់បងអ្នកធ្វើការអត្តញ្ញត្តិប័ណ្ណសភៅកសាចង់សិលាបាទហើយរំលោះដែរមិនត្រូវការប្រកាសរំលោះដែរមិនត្រូវការអ្នកធានារំលោះដែរមិនត្រូវការទ្រព្យបញ្ចាំមិនចាប់បាច់ដល់កឯកសារស៊ីមកទុកក៏យកម៉ូតូយកជីបានមិនថាបងជាកម្មករសំណង់បងជាកម្មកររោងចក្របងជាគ្រូបង្រៀនបងជាពលីបងជាទាហាន PM រំលោះបានទាំងអស់ជាមួយនឹងប្រភេទម៉ូតូយ៉ាមហាខ្ជូប៊ីតសេរី021គឺបងមានដូចគ្នាចាជាមួយនឹងប្រភេទម៉ូតូយ៉ាមហាខ្ជូប៊ីតសេរី021រំលោះមួយខែ90ដុល្លារបងរំលោះមិនត្រូវការប្រកាសរំលោះមិនត្រូវការអនុញ្ញាតរំលោះមិនត្រូវការទ្រព្យបញ្ចាំមិនចាប់បាច់នឹងកឯកសារស៊ីមកទុកក៏យកម៉ូតូយកជីបានជាមួយនឹងប្រភេទម៉ូតូយ៉ាមហាខ្ជូប៊ីតរំលោះមួយខែ90ដុល្លារតែប៉ុណ្ណោះបងម៉ូតូកាហ្វេតម្លៃប្រហែល2000ខែបង2000ខែ30ដងតាមចំនួនឆ្នាំបងចាតាមឆ្នាំវាបងមកចំអាសូនបានបងឆាតចូលពេកតតងតាមរយៈដេជូសាំជាមួយនឹងប្រភេទម៉ូតូ Honda Dream សេរី020គឺជាប្រភេទម៉ូតូដែលពេញនិយមខ្លាំងបំផុតនៅក្នុងប្រទេសកម្ពុជាយើង Honda Dream សេរី020មិនថាស្រីមិនថាប្រុសមិនថាក្មេងមិនថាចាស់ជិះបានទាំងអស់ម៉ូតូនេះស័ក្តិសមគ្រប់វ័យបងចាម៉ូតូនេះគឺជាប្រភេទម៉ូតូដាក់លេខ Honda Dream សេរី020បងមកអាចដាក់ពាក្យបងរំលោះបានរំលោះមួយខែ80ដុល្លារបងបងមានរយៈពេល1ឆ្នាំ14ឆ្នាំហើយសេវាកម្មបងរំលោះបងមាន3លក្ខលក្ខខណ្ឌទី1បងអត់លុយកក់បងអត់អ្នកធានាបងរងចាំ2ទៅ3ថ្ងៃលក្ខខណ្ឌទី2បងមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារដាក់ឯកសារព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3បងគ្រាន់តែមានលុយចូលរួមចាប់ពី600ដុល្លារឡើងទៅលើបងដាក់ឯកសារភ្លាមមកម៉ាម៉ូតូជីភ្លាមជាមួយនឹងប្រភេទម៉ូតូคลิก125រំលោះមួយខែ90ដុល្លារមានរយៈពេល1ឆ្នាំ14ឆ្នាំបងម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកមានទាំងអស់ RC How much RC តម្លៃវា20ជើងរំលោះមួយខែ80ដុល្លារបងប្រសិទ្ធិចិត្ត
លោកនៅណាអូនទីតាំងហាងនៅនឹងបណ្ដោយផ្លូវព្រោះសាអូរិស័យនៅលើផ្លូវ214ផ្ទះលេខ100កាញ់ផ្លូវលេខ125ស្លាកយ៉ាហោហាងប្រាក់សមាន់ហើយនេះគឺជាប្រភេទម៉ូតូស៊ុយស្គីឡាសេរី020រំលោះមួយខែត្រឹមតែ70ដុល្លារតែប៉ុណ្ណោះបង Next 020រំលោះមួយខែ50ដុល្លារមួយខែ70ដុល្លារមានរយៈពេល1ឆ្នាំ14ឆ្នាំហើយខាងនោះគឺជាប្រភេទម៉ូតូយ៉ាងមហាអមគីងរំលោះមួយខែត្រឹមតែ80ដុល្លារតែប៉ុណ្ណោះម៉ូតូតូចម៉ូតូធំបងអាចដាក់ពាក្យបងរំលោះបានតោះបងបងចំណាយពេលវេលា10នាទីសម្រាប់ការដាក់ឯកសារបងនឹងទទួលបានម៉ូតូដែលមានគុណភាពហើយស្តង់ដារមានការធានាគុណភាពជូនបងរយៈពេល2ឆ្នាំពេញជាមួយនឹងប្រភេទម៉ូតូHonda Scoopy សេរី020រំលោះមួយខែ80ដុល្លារ Honda Scoopy i សេរី021រំលោះមួយខែ90ដុល្លារអរុំលួដែរមិនត្រូវការប្រកអរុំលួដែរមិនត្រូវការអ្នកធានាមិនត្រូវការទ្រព្យបញ្ចាំមិនចាំបាច់នឹងកឯកសារស៊ីម៉ង់ទុកក៏យកម៉ូតូយក Honda Scoopy Honda Scoopy អាចក្លឹបអូនមានទាំងអស់ជូនបងចា Honda Gino ក៏យើងមានដែរស្លាញ់ណាបងមកយកមួយនឹងចាសេវាកម្មបងរុំលួបងកាន់2មុខមករស់ស៊ីអតញ្ញត្តិបានសភៅឧស្សាហ៍កាន់3មុខមកធ្វើការអតញ្ញត្តិបានសភៅឧស្សាហ៍ចង់សិលបើកប្រាក់ខែស្អែកតំណែងពីការងារស្អែកថ្ងៃទឹកបងអាចមិនដាក់ពាក្យបងរំលោះបានដែលគ្រាន់តែជាប់ឯកសារ3មុខសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែបងគ្រាន់តែកាន់2មុខសម្រាប់បងនៅរ៉ូស៊ីអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារມັນចាំបាច់ចំណាយលុយក៏ມັນចាំបាច់មានអ្នកគណនាជាមួយនឹងប្រភេទម៉ូតូ Scoopy សេរី021មានទាំងអស់ចា Summer 020រមួយមួយខែ70ដុល្លារចាមានទាំងអស់ជូនបងតែម្ដង PX08 អូនរមលួមួយខែ90ដុល្លារជាមួយនឹងប្រភេទម៉ូតូ PX Series 018ចង់បានមករੂរងកាន់ឯកសារមកដាក់មកបងសម័យ2020សំបីតែទូទកសំបីតែមិនសិនជាក៏គេបងរមលួដែរបងបងខ្លាចអីនឹងរមលួបើរមលួដែររក្សាការសម្ងាត់ជូនបងបើរមលួដែរមិនត្រូវការប្រកបបើរមលួមិនត្រូវការអ្នកធានាបងចាំដល់ពេលណាបងស្រីបងប្រុសមិនថាម៉ូតូតូចមិនថាម៉ូតូធំម៉ូតូថ្មីម៉ូតូមកតម៉ូតូអូតូម៉ូតូអង្យ៉ាម៉ូតូដាក់លេខម៉ូតូឆ្កលេខបងអាចដាក់ពាក្យបងរំលោះបានទាំងអស់បងរំលោះដែលគ្រាន់តែកាន់ឯកសារ2មុខសម្រាប់បងនៅរ៉ូស៊ីអត្តញ្ញត្តិបានសភៅកុសាមិនថាបងជាអ្នកលក់អនឡាញអ្នករត់កង់3អ្នករត់អាសាមអ្នករត់ម៉ូតូឌុបអ្នករត់តុកតុកលក់តាមផ្លូវលក់តាមផ្ទះលក់តាមស្យាមលក់អីវ៉ាន់ចាលក់អីវ៉ាន់ផ្លៃឈើចារំលោះបានទាំងអស់បងកាន់2មុខអត្តញ្ញត្តិបានសភៅកុសាបងកាន់3មុខបងធ្វើការអត្តញ្ញត្តិបានសភៅកុសាចង់សិលបាវាហើយ CB400 តម្លៃហ្មងចា CB400 តម្លៃវា20ខែ33តាមម៉ូតូជាក់ស្ដែងតាមចំនួនឆ្នាំដែលបងត្រូវយកបងចង់បានបងរੂរងកាន់ឯកសារមកដាក់ហើយសមាគមបងរមួយយកមានរយៈពេល1ឆ្នាំ14ឆ្នាំឲ្យបងទៅជ្រើសរើសបងបងស្រីបងប្រុសអូខេអត់ចាចង់សម្រាប់បងប្អូនដែលគាត់ចង់បានគាត់អាចមកដាក់ពាក្យបងរំលោះបានបងជាមួយនឹងសមាគមបងរំលោះការប្រកបមិនត្រូវការអ្នកធានាពីបងទេសមាគមបងរំលោះដែលគ្រាន់តែកាន់ឯកសារងាយងាយ CB400 រំលោះប្រខែ80ឡើយចង់បានមករួមកាន់ឯកសារមកដាក់យកម៉ូតូយកជីបានធ្វើការរងចាក់ធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាបលិកបងជាទីហេតុ PM រំលោះបានទាំងអស់ធ្វើការតាមហាងតាមការ៉ាអូខេតាមសាលារៀនតាមមន្ទីរពេទ្យតាមក្លឹបតន្ត្រីតាមបៀកដិនរំលោះបានទាំងអស់ធ្វើការរងចាក់ធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាបលិកបងជាទីហេតុ PM រំលោះបានទាំងអស់បងកាន់ឯកសារមកដាក់បងយកម៉ូតូយកជីបានជាមួយនឹងសមាគមបងរំលោះដែរបងមិនចាំបាច់ចំណាយលុយសោះក៏បងយកម៉ូតូយកជីបានយកម៉ូតូយកទៅប្រើប្រាស់បានបងស្រីបងប្រុសតាគ្នាបងឃើញអតិជនឡើងពេញហាងចា៎បងឃើញចាក់ស្អាយនៅក្នុងកាឡៃបងចា៎បងបងឯងក៏តែងតែតាមដានជាមួយនឹងកាឡៃរបស់ Pich Pich Shop 2010 2019គេយកចេញទៅឲ្យបងឃើញអត់បងចា៎ដាក់មកកេះជូនបងក្រុមកែទៀតមកអែមដាក់មកកេះជូនបងហែកឲ្យទៀតសំខាន់ហែកឲ្យទៀតដាក់ចុះហែកឲ្យទៀតបងដាក់ចូលមានអីមិនល្អបងបងឃើញអត់ទៅដល់ផ្ទះម៉ែមកកេះអូនមកកេះអូននោះអូខេឈ្នះឈ្នះអស់មានសត្រូវបងឃើញអត់បងមកលួយបងឃើញអត់បងដាក់ក្នុងកែបឲ្យបងទៀតកុំឲ្យគេឃើញទៅដល់ផ្ទះប៉ាឆ្ងង់ប៉ាបានកំប៉ុងមកពីណាម៉ែក្នុងក្លុប
អូខេអូ CB400 មានបងតម្លៃវា 20K 30 ដងតាមម៉ូតូជាក់ស្ដែងតាមចំនួនឆ្នាំដែលបងត្រូវយកបងណាចាសេវាកម្មបងរមូលសម្រាប់បងមួយថ្ងៃអាទិត្យបងសម្រាប់ពីការងារបងអាចមកដាក់ពាក្យបងរមូលបានតែគ្រាន់តែភ្ជាប់ឯកសារពីរមុខសម្រាប់បងណារ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភៅកូសាកាន់3មុខបងធ្វើការអត្តសញ្ញាណប័ណ្ណសភៅកូសាចង់សិលាបើហើយມັນចាំបាច់ចំណាយលុយក៏ມັນចាំបាច់មានអ្នកធានាក៏យកម៉ូតូយកជីបានអញ្ចឹងសម្រាប់បងមួយដែលក៏មានចំណងឯណាមួយពាក់ព័ន្ធទៅលើសេវាកម្មបងរមូលបងអាចឆាតចូលពេកឆាតចូលពេកឬក៏តាក់តងតាមរយៈលេខទូរស័ព្ទតែបងអូនបានភីននៅខាងក្រៅមកឆាតចូលពេកតាក់តងតាមរយៈលេខទូរស័ព្ទតទួលបានតម្លៃពិសេសបងរំលោះដែរមិនត្រូវការប្រកករំលោះដែរមិនត្រូវការអ្នកធានារំលោះដែរមិនត្រូវការទ្រព្យបញ្ចាំមិនចាំបាច់ទៅឯកសារស៊ីម៉ង់ទុកក៏យកម៉ូតូយកជីបានយកម៉ូតូយកតប្រាប្រាស់បានមិនថាបងនៅតែជួលបងនៅបន្ទប់ជួលបងនៅជាមួយបងប្អូនសាច់ញាតិរំលោះបានទាំងអស់ធ្វើការរងចាក់ធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប្លីបងជាទីនពេអមរំលោះបានទាំងអស់បង L60 L607 បង L607 CB04 QB3021 រំលោះមួយខែ90ឡាអសង020រំលោះមួយខែ80ឡារំលោះដែរមិនត្រូវការប្រាក់កក់រំលោះដែរមិនត្រូវការអ្នកធានាអញ្ចឹងបងសូមធ្វើការបិទឡាយទៅត្រឹមនេះបងអរគុណច្រើនខ្លាំងមែនតើសម្រាប់អតិថិជនដែលតែងតែគ្រប់គ្រងជាមួយនឹងហាងប្រាក់សម្បត្តិក៏ដូចជាផេកពេចប្រជុំអរគុណច្រើនខ្លាំងមែនតើសម្រាប់ការគ្រប់គ្រងអរគុណច្រើនខ្លាំងមែនតើសម្រាប់ feedback comment ឡជាមួយនឹងហាងយើងជូនបងអតិថិជនថ្មីចាស់របស់ហាងប្រាក់សម្បត្តិទៅណាមកណាជួបតែសុខសុវត្ថិភាពអរគុណជម្រាបលា